ខ្ញុំបានអរគុណថនសូមជម្រាបសួរលោកអ្នកនាងដែលកំពុងតាមដានស្ដាប់កម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ជាទីមេត្រី មេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃព្រហស្បតិ៍ទី2ខែកុម្ភៈឆ្នាំ2017នេះរួមមាន អង្គការមួយស្នើឲ្យបង្កើនអាសនៈនៅរដ្ឋសភាឲ្យដល់139អាសនៈនៅឆ្នាំ2018 ប្រមុខរដ្ឋាភិបាលកម្ពុជាអះអាងថាបំណុលរបស់កម្ពុជានៅតិចនៅឡើយបើធៀបបើប្រៀបធៀបនឹងសហរដ្ឋអាមេរិក រួមទាំងព័ត៌មានសំខាន់ៗមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំបាទអឹងប៊ុនថនសូមជូនព័ត៌មានពិស្ដា អង្គការមួយលើកឡើងថាចំនួនអាសនៈនៅរដ្ឋសភាកម្ពុជាគួរតែបង្កើនឲ្យដល់139អាសនៈនៅពេលបោះឆ្នោតជាតិឆ្នាំ2018ខាងមុខដោយសារតែចំនួនប្រជាជនមានការកើនឡើងយោងតាមរបាយការណ៍របស់អង្គការវេទិកាអនាគតដែលចេញផ្សាយកាលពីចុងខែមករាថ្មីៗនេះឲ្យដឹងថាការកំណត់ចំនួនអាសនៈនៅរដ្ឋសភានាពេលកន្លងមកមានភាពខុសឆ្គងបើប្រៀបធៀបទៅនឹងចំនួនប្រជាប្រដ្ឋដែលកំពុងតែកើនឡើងជាបន្តបន្ទាប់ បើតាមអង្គការនេះការកំណត់ចំនួនអាសនៈរដ្ឋសភាដែលមាន127អាសនៈរហូតមកនោះគួរតែដំឡើងដល់127អាសនៈតាំងពីឆ្នាំ2003ហើយត្រូវបន្ថែមដល់135អាសនៈនៅឆ្នាំ2018និងថាគួរតែបង្កើនរហូតដល់135អាសនៈនៅឆ្នាំ2013ខាងមុខ ប៉ុន្តែយោងតាមការធ្វើវិសោធនកម្មច្បាប់កាលពីឆ្នាំ2015តេកតងទៅនឹងការបង្កើនអាសនៈនេះគឺរដ្ឋសភាសម្រេចបង្កើនអាសនៈពី125ដែលមានស្រាប់ទៅដល់135នៅឆ្នាំនៅពេលបោះឆ្នោតឆ្នាំ2018ខាងមុខយ៉ាងណាក៏ដោយវេទិកាអនាគតលើកឡើងថាខេត្តសៀមរាបគួរតែបង្កើនអាសនៈពី6ទៅដល់9ភ្នំពេញគួរបង្កើនពី12ទៅដល់15ខណៈដែលខេត្តបាត់ដំបងគួរបង្កើនពីអាសនៈទៀតឲ្យបាន10និងខេត្តឧត្តរមានជ័យគួរបន្ថែមមួយឲ្យបាន2 លោកណានៀងជាទីមេត្រីធនធានគេពិភពលោកបានឲ្យដឹងថាកម្ពុជាជំពាក់បំណុលបរទេសជិត $10,000,000 អាមេរិកគិតត្រឹមឆ្នាំ2015កន្លងមកពោលគឺការឡើងជិត 400% បើធៀបទៅនឹងចំនួនប្រជាពលរដ្ឋខ្មែរគឺពលរដ្ឋម្នាក់ត្រូវជំពាក់បំណុលបរទេសប្រមាណ $600 ប៉ុន្តែប្រមុខរដ្ឋាភិបាលកម្ពុជានៅព្រឹកនេះបាននិយាយថាបំណុលនេះនៅតិចនៅឡើយបើធៀបទៅនឹងសហរដ្ឋអាមេរិកលោកណាសុភិបរាយការណ៍ នាយករដ្ឋមន្ត្រីកម្ពុជានៅថ្ងៃព្រហស្បតិ៍នេះបានថ្លែងដោយចំអកទៅលើអ្នករិះគន់ថាអាមេរិកជាអ្នកចម្ពាក់បំណុលច្រើនជាងគេនៅលើពិភពលោកពលមិនមែនកម្ពុជានោះទេដោយវាយបកទៅសកលវិទ្យាធិការម្នាក់នៅប្រទេសអង់គ្លេសដែលបារម្ភថាសង្គ្រាមនឹងកើតឡើងរវាងអាមេរិកនិងចិននោះលោកហ៊ុនសែនបានថ្លែងថាសង្គ្រាមនឹងមិនកើតឡើងបានទេលោកអះអាងដូចនេះ ដោយថាប្រទេសមហាអំណាចទាំងនោះនឹងសម្រាប់សម្រួលគ្នាក្នុងន័យផលប្រយោជន៍សេដ្ឋកិច្ចព្រោះប្រទេសនីមួយៗកំពុងជាប់បំណុលគេច្រើនប៉ុន្តែលោកពិភពលោកអាមេរិកជំពាក់បំណុលច្រើនជាងគេទាំងអស់មិនមែនខ្មែរជំពាក់បំណុលគេច្រើនទេលោកបន្តថាអាមេរិកម្នាក់ជំពាក់បំណុលគេ 60,000 ដុល្លារប៉ុន្តែលោកថាពលរដ្ឋខ្មែរទើបតែជំពាក់បំណុលគេ500រាប់រយដុល្លារតែប៉ុណ្ណោះ ក្នុងចំណោមបំណុលដែលអាមេរិកជំពាក់គេច្រើនបំផុតគឺជំពាក់ចិនបណ្ឌិតសេដ្ឋកិច្ចនរិទ្ធបណ្ឌិតសភាកម្ពុជាលោកទីសេរីវត្តមានប្រសាសន៍ថាកម្ពុជាជំពាក់បំណុលបរទេសតិចជាងអាមេរិកជំពាក់បំណុលប្រទេសដទៃដោយសារកត្តាសេដ្ឋកិច្ចខុសគ្នាលោកថាប្រទេសណាក៏ដោយជំពាក់បំណុលគេគឺមិនមែនជារឿងអាក្រក់នោះទេ ដោយលោកថាសំខាន់អ្នកទទួលបានកម្ចីពីបរទេសមានសមត្ថភាពគ្រប់គ្រងនិងចាត់ចែងថវិកានោះឲ្យមានតម្លាភាពឬទេអ្វីដែលខ្ញុំបារម្ភគឺការប្រើប្រាស់ចំនួនវាអត់ចំគោលដែរអញ្ចឹងវាធ្វើឲ្យធ្លុះនៃប្រាក់ចំណូលសម្រាប់ជាតិ
ដោយជាការធ្វើផ្លូវដែលមិនមានគុណភាពជាតិ 70% ធ្វើតាមផ្លូវទៅខូចចង់ផ្លូវធ្វើបានដល់កន្លោខូចតាមផ្លូវបាទធ្វើយកតែមុខឆាច់មកប្រព័ន្ធលានដុល្លារក្រុមហ៊ុនចិនយកមកធ្វើមកកន្លោម៉ែន បំណុលនេះបើធៀបនឹងចំនួនប្រជាជនកម្ពុជាដល់5លានអ្នកមានន័យថាពលរដ្ឋកម្ពុជាម្នាក់ត្រូវជំពាក់បំណុលគេជាង600ដុល្លារអាមេរិកដោយមិនដឹងខ្លួនទោះជាយ៉ាងណាកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2016ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានអះអាងថាក្នុងទំហំទឹកប្រាក់ជិត10,000,000ដុល្លារអាមេរិកនោះរដ្ឋជំពាក់បរទេសត្រឹមប្រមាណ5,600,000ដុល្លារអាមេរិកតែប៉ុណ្ណោះ ចំណែកទឹកប្រាក់ជិត4,000,000ដុល្លារទៀតនោះជាប្រាក់បំណុលឯកជនក្រៅប្រទេសតាមរយៈការបកស្រាយនេះបើធៀបនឹងបំណុលទៅនឹងចំនួនប្រជាជនកម្ពុជា15លានអ្នកមានន័យថាពលរដ្ឋកម្ពុជាម្នាក់ត្រូវជំពាក់បំណុលគេជាង300ដុល្លារអាមេរិកខណៈដែលប្រាក់ចំណូលរបស់ប្រជាជនកម្ពុជាម្នាក់ក្នុងមួយឆ្នាំគិតជាវិសុំមានចំនួនប្រមាណជាង1,000ដុល្លារខ្ញុំណាតសុភីប VOD ភ្នំពេញរបាយការណ៍របស់អគ្គស្នងការដ្ឋាននគរបាលជាតិ បានបញ្ជាក់ថានៅឆ្នាំ2016កន្លងមកថ្មីៗនេះស្ថានភាពព្រំដែនកម្ពុជាជាប់ជាមួយប្រទេសជិតខាងមានភាពល្អប្រសើរគឺមិនមានចំនួនប្រឈមមុខដាក់គ្នាដោយប្រដាប់អាវុធកើតឡើងនោះទេនៅក្នុងកិច្ចប្រជុំបូកសរុបសភាពការណ៍និងលទ្ធផលកិច្ចសហប្រតិបត្តិការការពារសន្តិសុខតាមព្រំដែនដែលធ្វើកាលពីម្សិលមិញនេះអគ្គស្នងការរងនគរបាលជាតិលោកដាំវុធីថ្លែងថា ព្រំដែនមានសភាពល្អប្រសើរដោយគ្មានការប្រឈមមុខដាក់ដោយអាវុធជាមួយប្រទេសជិតខាងទៀតទេលោកបន្តថាកងកម្លាំងនគរបាលការពារព្រំដែនបានអនុវត្តខ្ជាប់ខ្ជួននគរការរបស់ប្រមុខរដ្ឋាភិបាលនិងបានកសាងខ្សែបន្ទាត់ព្រំដែនជាមួយប្រទេសជិតខាងឲ្យក្លាយជាព្រំដែនសន្តិភាពមិត្តភាពនិងការអភិវឌ្ឍនេះបើយោងតាមអគ្គស្នងការដ្ឋាននគរបាលជាតិ កម្ពុជាមានព្រំប្រទល់ជាប់ជាមួយឡាវវៀតណាមនិងថៃបើទោះបីជាមិនមានករណីជម្លោះប្រដាប់អាវុធកើតឡើងប៉ុន្តែនៅតាមព្រំដែនក្នុងឆ្នាំ2016ក៏មានបទល្មើសមួយចំនួនដែរនៅតាមព្រំដែនគឺមាន22លើកនៅកម្ពុជានិងថៃនិងកម្ពុជាវៀតណាមមាន26លើកនិងកម្ពុជាឡាវមាន1លើកលោកនាយកជាទីមេត្រីក្រសួងធនធានទឹកបានប្រកាសថាខេត្តចំនួន7និងមានគ្លៀងធ្លាក់កក់ខែចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី4ខែកុម្ភៈនៅក្នុងសប្តាហ៍នេះ សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងធនធានទឹកឲ្យដឹងថាខេត្តដែលប៉ះពាល់នោះរួមមានផ្នែកខ្លះនៃរាជធានីភ្នំពេញខេត្តស្វាយរៀងខេត្តព្រៃវែងខេត្តកណ្ដាលខេត្តតាកែវខេត្តកំពង់ស្ពឺនិងខេត្តកំពតនៅក្នុងសេចក្តីប្រកាសព័ត៌មានក្រសួងបានបញ្ជាក់ថាតំបន់វាលទំនាបនិងកំពង់រៀបនិងតំបន់មាត់សមុទ្រអាចមានសីតុណ្ហភាពត្រជាក់ទៅពីត្រជាក់ទៅត្រជាក់បង្គួរលើកឡើងតែខេត្តមណ្ឌលគិរីដែលមានសីតុណ្ហភាពត្រជាក
ព័ត៌មានអន្តរជាតិបន្តទៀតនេះជម្រាបជូនដោយលោកពៅមេតាព័ត៌មានអន្តរជាតិចាប់ផ្ដើមចេញពីប្រទេសចិនមន្ត្រីរដ្ឋាភិបាលចិនបាននិយាយថាអគារចំនួន 3 ដែលប្រជាពលរដ្ឋរស់នៅបានបាក់រលំនៅព្រឹកនេះនៅក្នុងទីក្រុងវិនស៊ូហើយក្រុមការងារជួយសង្គ្រោះកំពុងតែអន្តរាគមន៍ទោះយ៉ាងណានៅមិនទាន់ដឹងចំនួនប្រជាពលរដ្ឋតែកប់នៅក្នុងកំទេចអគារបាក់បែកនោះនៅឡើយទីភ្នាក់ងារសារព័ត៌មានរដ្ឋចិនបានចុះផ្សាយថាអគ
ហេតុការណ៍នេះបានកើតឡើងនៅម៉ោង8ព្រឹកតាមប្រភពព័ត៌មានពីមន្ត្រីចិនគឺអាគីនោះមានកម្ពស់5ជាន់ហើយបានបាក់នៅពេលដែលប្រជាពលរដ្ឋកំពុងតែរស់នៅទីនោះព័ត៌មានអន្តរជាតិមួយទៀតពីប្រទេសថៃអូប៉ានីយុរដ្ឋមន្ត្រីថៃលោកសំខិតជាទូស្គ្រីបភីតានិងដឹកនាំក្រុមអ្នកជំនួយសំខាន់ៗរបស់ថៃ ទៅបំពេញទស្សនកិច្ចនៅប្រទេសមីយ៉ាន់ម៉ាក្នុងគោលបំណងដើម្បីស្វែងរកកិច្ចសហប្រតិបត្តិការលើវិស័យពាណិជ្ជកម្មក្នុងនោះផ្ដោតសំខាន់ទៅលើវិស័យអចលនទ្រព្យ
សារព័ត៌មានបានកោះប៉ុស្តិ៍របស់ថៃចុះផ្សាយថាគណៈប្រតិភូរបស់ថៃនិងធ្វើទស្សនកិច្ចនៅប្រទេសមីយ៉ាន់ម៉ានៅថ្ងៃទី3និងទី4ខែកុម្ភៈដើម្បីពង្រឹងទំហំនៃការធ្វើពាណិជ្ជកម្មលើវិស័យអចលនទ្រព្យនិងការអភិវឌ្ឍវិស័យពាណិជ្ជកម្មនៅតាមបណ្ដោយព្រំដែននៃប្រទេសទាំងពីររដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរបស់ថៃលោកឧត្តមាសាវណ្ណាយាវណ្ណាបានថ្លែងថា ក្រុមអ្នកជំនួយរបស់ថៃនឹងជួបជាមួយមន្ត្រីរដ្ឋាភិបាលមីយ៉ាន់ម៉ាក្នុងនោះនឹងជួបជាមួយទីប្រឹក្សារដ្ឋាភិបាលគឺលោកស្រីអ៊ុងសានស៊ូជីផងដែរសហព័ន្ធអ្នកជំនួយរបស់ថៃនឹងចូលរួមជាមួយគណៈកម្មាធិការចម្រុះដើម្បីឧស្សាហកម្មនិងធនធានគីដែលនឹងរៀបចំការប្រជុំមួយនៅប្រទេសមីយ៉ាន់ម៉ាពួកគេរំពឹងថាកិច្ចប្រជុំនោះនឹងទទួលបានការបង្កើនភាពជាដៃគូសេដ្ឋកិច្ចថ្មី ហើយឈ្មោះទៅរកការបង្កើនទំហំនៃការវិនិយោគទៅថ្ងៃអនាគតចំណែកព័ត៌មានអន្តរជាតិចុងក្រោយស្ដីពីការតែងតាំងរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃពុធម្សិលមិញបានប្រកាសតែងតាំងលោករិចធីលឺសុនឲ្យកាន់តំណែងជារដ្ឋមន្ត្រីការបរទេសប៉ុន្តែមានការចំទាស់យ៉ាងខ្លាំងពី គណៈបកប្រជាធិបតេយ្យដោយអះអាងថាបុគ្គលរូបនោះមិនមានបទពិសោធន៍ក្នុងការងាររដ្ឋាភិបាលនោះទេព្រឹទ្ធសភាអាមេរិកបានបញ្ជាក់ថាលោកធីរឺសិនអតីតប្រធានក្រុមហ៊ុនប្រេងធំមួយឈ្មោះអិចសិនម៉ូប៊ីលត្រូវបានបោះឆ្នោតឲ្យកាន់តំណែងជារដ្ឋមន្ត្រីការបរទេសប៉ុន្តែគណៈបកប្រជាធិបតេយ្យបានចំទាស់ដោយលើកឡើងថាអតីតអ្នកជំនួញរូបនេះខ្វះបទពិសោធន៍ក្នុងការងាររដ្ឋាភិបាលហើយម្យ៉ាង លោកគឺជាបុគ្គលដែលមានទំនាក់ទំនងស្និទ្ធជាមួយប្រទេសរុស្ស៊ីដូច្នេះនឹងមិនបំរើផលប្រយោជន៍ឲ្យសហរដ្ឋអាមេរិកបានល្អនោះទេទោះយ៉ាងណាសមាជិកព្រឹទ្ធសភាខាងគណៈបកប្រជាធិបតេយ្យចំនួន4រូបបានចូលរួមជាមួយគណៈបកសាធារណរដ្ឋក្នុងការតែងតាំងនេះលោកធីលឺសិននិងសម្បត្តិចូលកាន់តំណែងជាផ្លូវការនៅថ្ងៃពុធសប្តាហ៍ក្រោយជាមួយមន្ត្រីដែលសំខាន់មួយចំនួនទៀតរួមមានប្រធានក្រុមសន្តិសុខជាតិ រដ្ឋមន្ត្រីការពារជាតិនិងសន្តិសុខផ្ទៃក្នុងនិងនាយកទីភ្នាក់ងារចារកម្មកណ្ដាល CIA ទោះយ៉ាងណាសម្លេងនៃការប្រឆាំងនៅក្នុងសភានៅវិមាន Capitol Hill កាន់តែកើនឡើងខ្លាំងចំពោះលោកត្រាំតែងតាំងមន្ត្រីរបស់ខ្លួនលោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com បាទលោកអ្នកជាទីមេត្រីកម្មវិធីព័ត៌មានពេលថ្ងៃត្រង់ដែលផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះ សូមលោកអ្នករង់ចាំស្ដាប់ព័ត៌មានខ្លីរៀងរាល់ម៉ោងនិងព័ត៌មានពិសដារបស់ VOD នៅម៉ោង 6 ល្ងាចនេះជាបន្តទៀតខណៈពេលនេះខ្ញុំបាទអឹងប៊ុនថននិងអ្នកបញ្ជាម៉ាស៊ីនផ្សាយសូមអរគុណនិងសូមជម្រាបលា